អ្នកគ្រូរបស់របរដែលយើងប្រើប្រាស់សពថ្ងៃឬក៏របស់របរដែលយើងហូបចុកសពថ្ងៃហ្នឹងតើវាជាអង្គធាតុសុទ្ធឬមួយក៏ជាលបាយចាវាគឺជាលបាយអ្នកគ្រូអញ្ចឹងអ្នកគ្រូស្គាល់លបាយច្បាស់ហ៎អញ្ចឹងចាខ្ញុំស្គាល់ច្បាស់ព្រោះថាក្នុងការមកហូបអាហារដែលយើងបរិភោគសពថ្ងៃគឺវាធ្វើឡើងពីបន្លែត្រីសាច់អីជាដើមដូច្នេះខ្ញុំគិតថាវាគឺជាលបាយអញ្ចឹងអ្នកគ្រូមើលមកក្នុងកែវទាំង4នេះខ្ញុំមានអង្គធាតុរាវ4តើអ្នកគ្រូអាចសង្កល់ថាវាជាលបាយឬមួយក៏ជាអង្គធាតុសុទ្ធចាបើខ្ញុំមើលទៅខ្ញុំគិតថាវាគឺជាអង្គធាតុសុទ្ធព្រោះវាមើលទៅឃើញថ្លាដូចគ្នាទាំងអស់តែម្ដងមិនដូចជាម្ហូបអាហារដែលខ្ញុំឃើញផ្ទាល់ភ្នែកចាអញ្ចឹងនៅក្នុងកែវទាំង4ដែលខ្ញុំដាក់មកហ្នឹងគឺមានតែមួយទេដែលជាអង្គធាតុសុទ្ធចឹងមានតែមួយទេលោកគ្រូបាទចឹងហើយ3ទៀតគឺជាលបាយហើយចឹង3ទៀតចឹងតើអ្នកគ្រូអាចធ្វើយ៉ាងម៉េចឲ្យដឹងថាមួយណាជាលបាយមួយណាជាអង្គធាតុសុទ្ធបាននេះខ្ញុំអត់ទាន់ដឹងលោកគ្រូព្រោះមើលទៅឃើញដូចដូចគ្នាទាំងអស់អញ្ចឹងមិនដឹងជាធ្វើយ៉ាងម៉េចដើម្បីឲ្យបានដឹងថាមួយណាជាអង្គធាតុសុទ្ធមួយណាជាលបាយទេតែអញ្ចឹងដើម្បីឲ្យដឹងថាមួយណាជាអង្គធាតុសុទ្ធមួយណាជាលបាយអញ្ចឹងតើអ្នកគ្រូជួយធ្វើពិសោធន៍ទាំងអស់គ្នាមើលចា៎បាទដើម្បីឲ្យដឹងថាកែវមួយណាជាលបាយកែវមួយណាជាអង្គធាតុសុទ្ធចា៎អញ្ចឹងនៅក្នុងពិសោធន៍ហ្នឹងយើងមានសម្ភារៈពិសោធន៍ទាំងអស់ហ្នឹងអានេះគឺជាចានលុយញោមនេះជាដង្កៀបហើយយើងមានទៀនមានឆកុះប៉ុន្តែនៅក្នុងដំណើរការពិសោធន៍ហ្នឹងអ្នកគ្រូនឹងធ្វើសាកមើលណាអញ្ចឹងអ្នកគ្រូយកអាតកៀបនេះមកគៀបចានលុយញោមនេះហើយអ្នកគ្រូយកអង្គធាតុរាវហ្នឹងមកចុងស្ពាកាហ្វេបានហើយហើយយកវាមកដាក់មិនតិចទៅអ្នកគ្រូយកអុជទៀនហើយយកវាមកដាក់លើអាឆេះទៀនហ្នឹងរហូតដល់អង្គធាតុរាវនឹងហួតអស់បាទចាអញ្ចឹងអ្នកគ្រូធ្វើពិសោធន៍មើលហើយអ្នកគ្រូនឹងមើលឃើញថាកៅណាមួយជាអង្គធាតុសុទ្ធកៅណាមួយជាលបាយចាដូច្នេះបាទអញ្ចឹងអ្នកគ្រូជួយធ្វើបាទអញ្ចឹងជំហានទី1យើងធ្វើកៅទី1មុននឹងលោកគ្រូបាទអញ្ចឹងអ្នកគ្រូជួយអុជទៀនអញ្ចឹងយើងលើកនៅផតតិចដាក់អញ្ចឹងមកអញ្ចឹងយើងយកអង្គធាតុរាវហ្នឹងតែមកចុងស្ពាកាហ្វេបានហើយហើយយើងដាក់វាដុតសាកមើលអញ្ចឹងយើងដុតនេះដើម្បីបង្ហួតវាឲ្យរីងអស់តែម្ដងឲ្យហួតអស់តែម្ដងលោកគ្រូឲ្យហួតអស់តែម្ដងចា៎
អស់ហើយអ្នកគ្រូចាអស់ហើយមើលតើអត់មានឃើញអ្វីផងបាទអញ្ចឹងចានមួយហ្នឹងយើងដុតទៅអត់ឃើញមានសល់អីទេហើយអញ្ចឹងយើងយកចានអលុយញោមថ្មីចឹងយើងទៀតចានរីញោមថ្មីបាទហើយយើងដាក់អានេះមកចុងសាភាកាហ្វេទៀតអស់ហើយដែលគុំសង្កេតឃើញអីនៅលើនោះឃើញមានក្រាមសសមាននៅក្នុងចានអលុយមីញ៉ូមចាក្រាមពណ៌សបើឃើញមានក្រាមពណ៌សអញ្ចឹងដែលគ្រូគិតថាមិនដែរអង្គធាតុទេហ្នឹងខ្ញុំគិតថារៀងវាដូចជាអំបិលបាទអញ្ចឹងយើងធ្វើទៅលើកែវទី3ទៀតបានអស់ហើយអស់ហើយមើលតើដូចមានឃើញសសនៅជាប់ចានឲ្យខ្ញុំនឹងដែរហើយយើងក៏កសសនៅហ្នឹងបាទយើងដាក់ចានទៅញោមមួយទៀតអស់ហើយគឺឃើញឡើងពណ៌ខ្មៅឈ្ងាមតើអញ្ចឹងនៅក្នុងសូលចុងទាំង4ហ្នឹងដល់ពេលយើងធ្វើពិសោធន៍ក្រោយពេលយើងធ្វើពិសោធន៍ទៅអ្នកគ្រូយល់ថាតើកែវមួយណាជាអង្គធាតុសុទ្ធចាតាមខ្ញុំសង្កេតមើលទាំងអស់ទៅខ្ញុំឃើញថាកែវទី4គឺមានពណ៌យើងបង្ហួតវាទៅយើងឃើញមានពណ៌ខ្មៅហើយកែវទី3គឺមានពណ៌សចាហើយអានេះគឺមានជាតិក្រាមរៀងដូចអំបិលហើយចំណែកកែវទី1វិញគឺអត់មានឃើញអ្វីទាំងអស់អញ្ចឹងខ្ញុំសន្មតថាក្នុងកែវទី1គឺជាអង្គធាតុសុទ្ធបាទអញ្ចឹងសូលចុងដែលអ្នកគ្រូមើលឃើញមិនអាចសម្គាល់ដោយភ្នែកទទេបានហ្នឹងអ្នកគ្រូមើលទៅឃើញថាដូចគ្នាចាំក្រោយពីធ្វើពិសោធន៍ទៅទៅអ្នកគ្រូដឹងថាមានតកែវទី1ទេដែលជាអង្គធាតុចាមានតកែវទី1អង្គធាតុសុទ្ធអង្គធាតុសុទ្ធចាហើយកែវ3ទៀតគឺជា
ជាលបាយជាលបាយចាអញ្ចឹងការពិសោធន៍របស់យើងក៏និយាយពិសោធន៍ហ្នឹងទៅទៅអ្នកគ្រូដឹងថាលបាយយើងមិនអាចកំណត់ថាវាដោយភ្នែកតទេបានទេចាមិនអាចឃើញដោយភ្នែកតទេទេចាអញ្ចឹងក៏មានវាអាចចែកចេញជាពីរគឺឃើញថាយើងអាចឃើញដោយភ្នែកតទេគឺមានបន្លែមានត្រីមានសាច់ហើយចំណែកសូឡូសិនរបៀបនេះគឺយើងមិនអាចមើលឃើញដោយផ្ទាល់ភ្នែកទេចាតោះតែយើងធ្វើពិសោធន៍ទៅយើងអាចឃើញអញ្ចឹងការសន្និដ្ឋានរបស់អ្នកគ្រូពិតជាត្រឹមត្រូវហើយពីព្រោះហេតុអីបានជាកៅទី1ដែលក្រោយពីការដុតទៅអត់មានឃើញមានសល់អីពីព្រោះអ្នកគ្រូថាកៅទី1គឺជាអង្គធាតុសុទ្ធបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំដាក់កៅទី1នេះគឺជាទឹកបិទដែលជាអង្គធាតុសុទ្ធចា៎បាទយើងក្រោយពីសោទៅក្នុងចានលុយញោមហ្នឹងអត់មានសល់អីទេហើយកៅទី2គឺជាទឹកអំបិលបានការពិសោធន៍នឹងទៅយើងឃើញថាមានក្រាមពណ៌សចា៎ហើយកៅទី3នេះគឺជាទឹកសូដាហើយក្រោយពីការពិសោធន៍ក៏ឃើញមានក្រាមបន្តិចដែរក្រាមដែរហើយកៅទី4នេះគឺជាទឹកស្ករអញ្ចឹងហើយបានក្រោយការពិសោធន៍យើងដុតទៅឃើញមានសល់ស្ករខ្លោចនៅនឹងចានលុយញោមអញ្ចឹងការសន្ធានរបស់អ្នកគ្រូពិតជាត្រឹមត្រូវតើបរិយាកាសលង្ហិនស្រាកូកាកូឡានិងផ្សៃតើវាជាលបាយឬមួយក៏ជាអង្គធាតុសុទ្ធ